បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយទាញអារម្មណ៍បងប្អូនតិចបងប្អូនឃើញស្មោចរោមណាអានេះគឺសាប៊ូដុសមុខសុទ្ធអាល្អមែនតែនបាទគឺយើងផលិតចេញពីមានសារធាតុផ្សំគឺល្មៀតណាល្មៀតរបស់ខ្មែរយើងណាឥឡូវយើងអត់បានដកពុំទេអានេះខ្ញុំចាក់ហើយខ្ញុំទុកនៅក្នុងពុំចោលប្រហែលជា3 4ថ្ងៃហើយអញ្ចឹងគីមីមិនគីមីបងប្អូនមើលដឹងហើយសើស្មោចអានេះពុំចាស់ដែលយើងចាក់ហើយយើងអត់បានដកខ្ញុំទុកចោលនៅនឹងសិនបងប្អូនឃើញទេនេះអានេះដល់ពេលយើងដកចេញមកអាមុខវានៅខាងនេះវាផ្កាប់ចូលក្នុងឯងវាផ្កាប់ចូលក្នុងចេះអញ្ចឹងវាស៊ីអត់បានទេប៉ុន្តែអានៅខាងខ្នងដែលយើងអត់ទាន់សម្អាតអត់ទាន់សេរីបងប្អូនឃើញទេនេះបាទឃើញសុសសុសហ៎បាទអញ្ចឹងគឺសម្ោចវាស៊ីបាទស៊ីវាសុបាយចិត្តវាវាស៊ីអញ្ចឹងប៉ុណ្ណឹងសបញ្ជាក់ថាសាប៊ូដែលយើងធ្វើសម្រាប់លាងមុខពិសេសនេះគឺអត់មានសារធាតុគីមីទេបងប្អូនឃើញទេមិនមែនចាប់សម្ោចដាក់ណានេះតែយើងទុកចោលតែមួយអាទិត្យទេបាទឃើញទេអត់ដល់មួយអាទិត្យតាមពិតចាក់ភ្លាមតែយើងអត់រៀបរយដាក់ចូលក្នុងប្រអប់ដកវាចេញទេគឺវារោមរោមចឹងហ្មងនេះឃើញទេហើយអាហ្នឹងធម្មជាតិណាបាទនេះបាទបងប្អូនឃើញល្អហ៎អញ្ចឹងអានេះយើងមានចាប់ផ្ដើមចេញលក់ដែរបាទបងប្អូនដែលមានតម្រូវការអានេះគឺយើងធ្វើផ្ទាល់ហ្មងគឺយើងធ្វើដោយដៃហ្មងគឺយើងអឺស្លឲ្យចាក់ចូលក្នុងពុំបាទនេះពុំរបស់វាបាទអញ្ចឹងចេញដល់យើងដកចេញពីពុំមករៀងចេះបាទហើយផ្ទៃខាងក្រោយយើងអត់បានសម្អាតគឺសម្ោយស៊ីអស់បាទយើងអត់ទាន់ចិត្តវាឲ្យស្អាតណាយើងនៅតែតម្រឹមទៀតមួយរយៈនេះឡៃរវល់ទៅគឺមើលសម្ោចមកស៊ីនឹងក្រហងអស់បាទអញ្ចឹងអានេះយើងក៏ចាក់សាកល្បងទេយើងអត់ទាន់បានអឺដាក់ចូលប្រអប់ទេបាទគឺវានៅខាងក្រៅសិនណាបាទអញ្ចឹងយើងបញ្ជាក់ប្រាប់ថាគឺសម្ោចវាមករោមនៅនៅវាស៊ីស៊ីឡើងសោអស់ហ្មងទេស៊ីឡើងសោអញ្ចឹងអត់មានសារធាតុគីមីទេបងប្អូនអាចយកទៅប្រើប្រាស់ដុសលាងមុខបាទដោយទំនុកចិត្តបាទហើយមួយដុំវាគឺមានទម្ងន់រហូតដល់80ក្រាមហើយបងប្អូនប្រើទៅបានយូរបងប្អូនណាបាទមិនងាយអស់ទេបាទរាប់ខែត្រឹមអស់បាទហើយតម្លៃគឺសមរម្យមែនតើយើងលក់គឺសមរម្យមែនតើបាទហើយរៀងរៅគឺស្អាតបងប្អូនណាបាទស្អាត OK សាប៊ូល្មៀតដុសមុខបាទ